បុគ្គលិកកាកបាទក្រហម3នាក់ត្រូវបានស្លាប់នៅក្នុងការបាញ់ផ្លោងរបស់រុស្ស៊ីទៅលើឡានជំនួយនៅភៀកកង្កាត់អ៊ុយក្រែនកាលពីថ្ងៃទី12ខែកញ្ញាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លិនស្គីបានបញ្ជាក់ថាបុគ្គលិកជំនួយកាកបាទក្រហមចំនួន3នាក់ត្រូវបានសម្លាប់និង2នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារដោយគ្រាប់ផ្លោងរបស់រុស្ស៊ីនៅភៀកខាងកើតអ៊ុយក្រែនខណៈដែលបុគ្គលិកជំនួយកំពុងរៀបចំចែកចាយនៅគ្រឿងគ្រប់គ្រងសំខាន់ៗនៅក្នុងភូមិវីរូលីបេវីកាជាភូមិមួយនៅក្នុងតំបន់ដូណេមន្ត្រីអ៊ុយក្រែនជាមួយនឹងគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហម ICRC ក៏បានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហារមួយនេះគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមក្នុងសេចក្តីរាយការណ៍មួយបានបញ្ជាក់ថាជនរងគ្រោះទាំង3នាក់នេះគឺជាពលរដ្ឋអ៊ុយក្រែនហើយបានសម្ដែងនូវការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់ទីនេះលោកស្រីមើយ៉ាណាស្ពលយារិកប្រធានគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមបានហៅអបតិវិហេតនេះថាជារឿងមិនអាចទទួលយកបានហើយក៏បានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហារទៅលើយានយន្តជំនួយមនុស្សធម៌ដែលត្រូវបានកត់សម្គាល់នៅផ្លាកសញ្ញាយ៉ាងច្បាស់លោកស្រីបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងដោយនិយាយថាបេះដូងរបស់យើងគឺមានការជឿចាប់នៅថ្ងៃនេះខណៈដែលយើងកំពុងកាន់ទុក្ខនៃការបាត់បង់សហការីរបស់យើងនិងអ្នកមើលថែរបួសសម្រាប់ជនរងគ្រោះនៃសង្គ្រាមលោកស្លិនស្គីបានចាត់ទុកការវាយប្រហារនេះជាអូក្រិដ្ឋកម្មសង្គ្រាមរបស់រុស្ស៊ីមួយផ្សេងទៀតដែលឆ្លុះបញ្ចាំងពីការចោទប្រកាន់ដែលកំពុងប្រឆាំងទៅនឹងរុស្ស៊ីចំពោះការកំណត់គោលដៅទៅលើជនស៊ីវិលនិងកន្លែងមនុស្សធម៌ពេញមួយសង្គ្រាមទោះបីជាយ៉ាងណាក៏ដោយរុស្ស៊ីមិនបានធ្វើការអធិប្បាយទៅលើបាតុភូតនេះទេហើយជាធម្មតារុស្ស៊ីក៏តែងតែបដិសេធថាមិនបានវាយប្រហារទៅលើគោលដៅដែលមិនមែនយោធានោះឡើយបុគ្គលិកជំនួយត្រូវបានវាយប្រហារខណៈពេលដែលកំពុងត្រៀមខ្លួនដើម្បីចែកចាយខ្ជុងថ្មនិងខ្ជុងអនាម័យដល់គ្រួសារដែលងាយរងគ្រោះមុនរដូវរងាហើយក៏មិនមានអ្នកស្រុកណាម្នាក់បានរងរបួសនោះដែរដោយសារតែការចែកចាយមិនទាន់បានចាប់ផ្ដើមហើយយានជំនិះទាំងនេះត្រូវបានសម្គាល់យ៉ាងច្បាស់ជាមួយនឹងនិមិត្តសញ្ញាកាកបាទក្រហមដែលបង្ហាញពីភាពធ្ងន់ធ្ងរនៃការរំលោភទៅលើច្បាប់មនុស្សធម៌អន្តរជាតិបេសកកម្មមនុស្សធម៌របស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសអ៊ុយក្រែនបានថ្លែងថាបុគ្គលិកជំនួយចំនួន50នាក់ត្រូវបានសម្លាប់ឬរងរបួសនៅក្នុងប្រទេសអ៊ុយក្រែននៅក្នុងឆ្នាំនេះរួមទាំងអ្នកស្លាប់ចំនួន11នាក់ផងដែរសោតនីតិកម្មចុងក្រោយនេះកើតឡើងតែប៉ុន្មានថ្ងៃមុនពេលទស្សនកិច្ចរបស់លោកស្រីមើយ៉ាណាស្ពលជេរិកប្រធានគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមទៅកាន់ទីក្រុងមូស្គូជាកន្លែងដែលលោកស្រីក្រុងជួបជាមួយនឹងមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីឡាវ៉ារូវនិងមន្ត្រីកម្ពុជាផ្សេងទៀតការពិភាក្សានេះត្រូវបានគេរំពឹងថានឹងផ្ដោតទៅលើការគោរពច្បាប់មនុស្សធម៌អន្តរជាតិការការពារបុគ្គលជំនួយជោគវាសនារបស់អ្នកទោសសង្គ្រាមនិងការស្វែងរកបុគ្គលដែលបាត់ខ្លួនការបាញ់ផ្លោងដ៏សាហាវនេះបានកើតឡើងស្របពេលដែលរុស្ស៊ីកំពុងតែដាស់សម្ពាធកាន់តែខ្លាំងទៅលើសមរភូមិដូណេតដែលកងកម្លាំងរុស្ស៊ីបានកាត់ផ្តាច់ការផ្គត់ផ្គង់ទឹកនៅក្នុងតំបន់ផូក្រូសដែលជាមជ្ឈមណ្ឌលភស្តុភារដ៏សំខាន់មួយដែលមានទីតាំងចម្ងាយប្រហែលជា10គីឡូម៉ែត្រពីសមរភូមិជួរមុខនៅក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយអភិបាលខេត្តដូណេតលោកវ៉ាឌីមហ្វីឡាស្គីនបានចោទប្រកាន់រុស្ស៊ីផងដែរអំពីការកាត់ផ្តាច់ការផ្គត់ផ្គង់ឧស្ម័នដល់ទីក្រុងនេះដែលនៅតែមានមនុស្សរស់នៅប្រហែលជា 28,000 នាក់បើទោះបីជាកិច្ចខិតខំប្រឹងប្រែងជំនះនៅតែបន្តក៏ដោយអាញាធិបតីអ៊ុយក្រែនបានថ្កោលទោសថាការបាញ់ផ្លោងរបស់រុស្ស៊ីកាលពីថ្ងៃព្រហស្បតិ៍ទី18ខែកញ្ញាបានសម្លាប់មនុស្ស2នាក់និងរបួស7នាក់នៅក្នុងតំបន់ខាគៀវភាគឦសាននៃប្រទេសអ៊ុយក្រែនភូមិបូរ៉ូវ៉ាត្រូវបានវាយប្រហារ2ដងដោយការវាយប្រហារលើកទី2បានកំណត់គោលដៅចំអ្នកសង្គ្រោះបន្ទាន់ដែលកំពុងធ្វើប្រតិបត្តិការនៅឯកន្លែងបាញ់ផ្លោងជាលើកដំបូងហើយក្នុងចំណោមអ្នករបួសទីនេះគឺមានអ្នកសង្គ្រោះបន្ទាន់ចំនួន3នាក់ការវាយប្រហារតាមអាកាសរបស់រុស្ស៊ីបានធ្វើឡើងកាន់តែខ្លាំងនាពេលថ្មីៗនេះខណៈពេលដែលអ៊ុយក្រែននៅតែបន្តការវាយលុករបស់ខ្លួនទៅក្នុងតំបន់ខុសរបស់រុស្ស៊ីលោកស្លិនស្គីបានសង្កត់ធ្ងន់ថាកងកម្លាំងរបស់ទីក្រុងមូស្គូបានបើកការវាយលុកមួយហើយមន្ត្រីរុស្ស៊ីបានអះអាងថាបានដណ្ដើមយកមកវិញនៅទឹកដីមួយចំនួននៅតាមព្រំដែនប្រធានាធិបតីវ៉ូឡូឌីមៀស្លិនស្គីបានរីកាថាមីស៊ីលរបស់រុស្ស៊ីបានវាយប្រហារទៅលើកប៉ាល់ដឹកទំនិញដែលដឹកស្រូវសាលីទៅកាន់ប្រទេសអេស៊ីប
ការវិប្រហារនេះបានកើតឡើងនៅពេលយប់ដែលជាការកត់សម្គាល់ដ៏សំខាន់មួយដោយសារតែការវិប្រហារដោយផ្ទាល់និងជាលើកដំបូងទៅលើនាវាស៊ីវិលនៅលើដែនទឹកដែលមិនមែនជាអធិបតេយ្យភាពរបស់អ៊ុយក្រែនចាប់តាំងពីអ៊ុយក្រែនបានបង្កើតនៅផ្លូវនាំចេញថ្មីតាមសមុទ្ររបស់ខ្លួនកាលពីឆ្នាំមុនយោងតាមលោកសេលិនស្គីមិនមានអ្នកស្លាប់និងរបួសដែលបណ្ដាលមកពីការវិប្រហារដោយមីស៊ីនោះទេទោះបីជាលោកមិនបានផ្ដល់ព័ត៌មានលម្អិតអំពីទំហំនៃការខូចខាតនាវានេះក៏ដោយព័ត៌មាននេះមិនទាន់ត្រូវបានបញ្ជាក់ដោយឯករាជ្យនៅឡើយទេហើយក្រសួងការបរទេសរុស្ស៊ីក៏មិនទាន់បានធ្វើសេចក្តីថ្លែងការណ៍អំពីបាតុភូតនេះនៅលើបណ្ដាញ Telegram ជាផ្លូវការរបស់ពួកគេដែរកាពីតែនឌីមីត្រូផ្លេតិនឆុកអ្នកនាំពាក្យបញ្ជាការភៀកខាងត្បូងរបស់អ៊ុយក្រែនបានបញ្ជាក់ថាការវិប្រហារដោយកាំជ្រួចបានកើតឡើងនៅក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ប្រទេសរូម៉ានីមិនមែននៅក្នុងច្រករបៀងក្របធនជាតិដែលបានកំណត់របស់អ៊ុយក្រែននោះទេលោកបានលើកឡើងថាកប៉ាល់ដឹកទំនិញដែលមានតង់ជាតិដោយប្រទេសទី3ត្រូវបានវិប្រហារដោយមីស៊ីលនិងបាញ់ចេញពីយន្តហោះយោធារុស្ស៊ីគូក៏សង្កត់ថាការវិប្រហារនៅក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់រូម៉ានីវាមិនបានរាប់បញ្ចូលជាការវិប្រហារទៅលើទឹកដីជាតិពិតប្រាកដរបស់រូម៉ានីតាមច្បាប់អន្តរជាតិនោះទេតំបន់នេះត្រូវបានកំណត់សម្រាប់ការគ្រប់គ្រងសកម្មភាពសេដ្ឋកិច្ចដោយជាការឃោងយកប្រេងប៉ុន្តែមិនត្រូវបានចាត់ទុកថាជាផ្នែកមួយនៃអធិបតេយ្យភាពរបស់រូម៉ានីនោះទេនៅពេលចាប់ផ្ដើមការឈ្លានពានពេញលេញរបស់រុស្ស៊ីនៅឆ្នាំ2022ការដឹកជញ្ជូនតាមសមុទ្ររបស់អ៊ុយក្រែនដែលជាប្រភពដ៏សំខាន់នៃការនាំចេញគ្រាប់ធនជាតិសម្រាប់ពិភពលោកត្រូវបានរំខានយ៉ាងខ្លាំងដែលជាការគំរាមកំហែងដល់ការគ្រប់គ្រងស្បៀងអាហាររបស់ពិភពលោកនៅពាក់កណ្ដាលឆ្នាំ2022កិច្ចព្រមព្រៀងដែលសម្របសម្រួលដោយអង្គការសហប្រជាជាតិនិងប្រទេសតូគីបានអនុញ្ញាតឲ្យមានការបន្តនាំចេញឡើងវិញតាមរយៈច្រករបៀងសមុទ្រខ្មៅទោះបីជាយ៉ាងណាក៏ដោយរុស្ស៊ីបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះនៅឆ្នាំបន្ទាប់ហើយបានបើកការវិប្រហារទៅលើកំពង់ផែអ៊ុយក្រែនរួមទាំងអូរេសាផងដែរដោយធ្វើឲ្យខូចខាតដល់ពាណិជ្ជកម្មដ៏សំខាន់ដល់សេដ្ឋកិច្ចរបស់អ៊ុយក្រែនទោះបីជាបែបនេះក៏ដោយអ៊ុយក្រែនបានគ្រប់គ្រងដើម្បីស្ដារផ្លូវដឹកជញ្ជូនរបស់ខ្លួនតាមរយៈច្រករបៀងសមុទ្រថ្មីមួយដោយដឹកនាំនាវានៅតាមបណ្ដោយឆ្នេរសមុទ្ររូម៉ានីប្រការនេះបានអនុញ្ញាតឲ្យមានការនាំចេញស្បៀងអាហារដែលមានសារៈសំខាន់សម្រាប់ប្រជាជាតិអាហ្វ្រិកនិងមជ្ឈមបូព៌ាប្រធានាធិបតីសេលិនស្គីបានបញ្ជាក់ពីការបញ្ញាចិត្តរបស់អ៊ុយក្រែនក្នុងការការពារផ្លូវទាំងនេះដោយផ្ដោតទៅលើសារៈសំខាន់របស់ពួកគេមិនត្រឹមតែសម្រាប់អ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែសម្រាប់ស្បៀងអាហារពិភពលោកទាំងមូលផងដែរលោកបានមានប្រសាសន៍ថាយើងនឹងធ្វើអ្វីគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីរក្សាសមុទ្រខ្មៅឲ្យមានសុវត្ថិភាពសម្រាប់ការនាំចេញហើយនេះត្រូវតែជាអាទិភាពសម្រាប់ពិភពលោកសមុទ្រខ្មៅនៅតែជាសមរភូមិដ៏សំខាន់ដោយអ៊ុយក្រែនបានផ្ដោតទៅលើកងកម្លាំងជើងទឹករបស់រុស្ស៊ីរួមទាំងការពន្លិចនាវាចម្បាំងរបស់រុស្ស៊ីនៅតាមសមុទ្រខ្មៅនៅក្នុងឆ្នាំ2022ខណៈពេលដែលភាគីទាំងពីរបានជៀសវាងការវាយប្រហារដោយផ្ទាល់ទៅលើនាវាពាណិជ្ជកម្មភាពតានតឹងនៅតែមានកម្រិតខ្ពស់ជាពិសេសបន្ទាប់ពីសកម្មភាពឈ្លានពានរបស់រុស្ស៊ីនៅក្នុងតំបន់កាលពីឆ្នាំមុនចាប់តាំងពីការវាយលុកឆ្នាំ2022អ៊ុយក្រែនបានបង្កើតកងនាវានៃត្រូនដែនសមុទ្រដែលមានសមត្ថភាពអាចកំណត់គោលដៅទៅលើនាវារបស់រុស្ស៊ីទាំងនៅក្នុងកំពង់ផែនិងនៅតាមសមុទ្រខណៈពេលដែលផ្ដោតជាចម្បងទៅលើនាវាយោធានិងអ្នកគ្រប់គ្រងផ្នែកដឹកជញ្ជូនរបស់រុស្ស៊ីត្រូនដែនសមុទ្រទាំងនេះក៏បានវាយប្រហារទៅលើគោលដៅយោធានៅក្នុងកំពង់ផែដែលគ្រប់គ្រងការដឹកជញ្ជូនពាណិជ្ជកម្មរបស់រុស្ស៊ីផងដែរហើយគោលដៅដ៏សំខាន់មួយគឺកំពង់ផែ Novorossiysk ដែលជាមជ្ឈមណ្ឌលដ៏សំខាន់សម្រាប់ការនាំចេញប្រេងរបស់រុស្ស៊ីនៅលើសមុទ្រខ្មៅនាពេលថ្មីៗនេះលេខាធិការក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីលោកសឺហ្គីសូយគូបានបង្ហាញថារុស្ស៊ីបាននឹងកំពុងពិភាក្សាជាមួយនឹងតូគីអំពីសំណើដើម្បីជៀសវាងការវាយប្រហារគ្នាទៅវិញទៅមកទៅលើនាវាស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធថាពលនៅក្នុងសមុទ្រខ្មៅទោះបីជាយ៉ាងណាក៏ដោយការពិភាក្សានេះត្រូវបានលុបចោលវិញកាលពីខែមុនបន្ទាប់ពីការលុកលុយរបស់អ៊ុយក្រែនចូលទៅក្នុងតំបន់ខើសរបស់រុស្ស៊ីការវិវត្តទាំងនេះកើតឡើងនៅពេលដែលរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាតនីប្លីនកិនបានបញ្ចប់ដំណើរទស្សនកិច្ចទៅកាន់អឺរ៉ុបដែលផ្ដោតទៅលើការគាំទ្រអ៊ុយក្រែនដោយបញ្ចប់នៅក្នុងប្រទេសប៉ូឡូញបន្ទាប់ពីកិច្ចប្រជុំនៅក្នុងទីក្រុងគៀវជាមួយនឹងមន្ត្រីការបរទេសអង់គ្លេសលោកដាវីតឡាមី
មន្ត្រីអ៊ុយក្រែនបានប្រើដំណើរទស្សនកិច្ចនេះដើម្បីជំរុញក្នុងការទទួលបានការអនុញ្ញាតឲ្យប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយដែលផ្គត់ផ្គង់ដោយប្រទេសលោកខាងលិចទៅក្នុងប្រទេសរុស្ស៊ីអំឡុងសន្និសីទសារព័ត៌មាននៅក្នុងទីក្រុងវ៉ាសារ៉ាប្រទេសប៉ូឡូញលោកប្លីនកិនបានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបានប្តេជ្ញាក្នុងការសម្របខ្លួនទៅនឹងការគ្រប់គ្រងរបស់ខ្លួនដើម្បីបំពេញតម្រូវការរបស់អ៊ុយក្រែនដោយបញ្ជាក់ថាជំនួយបន្ថែមឬការកែសម្រួលយុទ្ធសាស្ត្រនឹងកើតមានទៅតាមទស្សនវិជ្ជាជាក់ស្ដែងនៃសង្គ្រាម